អត់ញ៉ាំទេអត់ញ៉ាំស្កោះច្រើនដឹងហើយម៉ោង7កាឡាមិនស្បកមិនស៊ីពេកពី2នាក់ទេណាលឺហ៎អត់ឈរទេសុទ្ធតែផ្លែឈើទៅវិញដាក់ឈរទៅឈរទៀតហ៎នេះណែយើងមិនដែលឃើញដើមឆូកូឡាតអត់ឥឡូវយើងមកឃើញដើមឆូកូឡាតឃើញផ្លែឆូកូឡាតបាទនេះគឺ real ហ៎មិនមែន fake ទេបាទគឺ real ហ៎ដែល real ផ្លែឆូកូឡាតបាទមើលណាអឺបើប្រពន្ធខ្ញុំឲ្យថតផ្លែឆូកូឡាតបាទខ្ញុំឃើញក្នុង TV ណ៎ថតឃើញក្នុង TV អានេះធំបាទថតឃើញនៅក្នុង TV ឥឡូវយើងមកឃើញ real thing ណា real ផ្លែឆូកូឡាតហើយនឹងដើមឆូកូឡាតបាទទៅចុះបាទហ្នឹងគេដើរទៅទិញហើយទិញទៅនេះណែនៅទៅនឹងអានោះការដិនអាមួយ train thank you យើងកម្មមួយអត់ទេខ្ញុំសួរវាវាមានដាក់ស្គរដាក់អីទេវាដាក់ជាតិថ្ងៃនៅពូលតសាសរណបាននេះមកដល់ចកាមណោះផឹកទឹកមណោះចត់បាទបាទមកកៅហ្នឹងមិនថ្លៃទេបាទ8រៀលណាញ់នេះណាញ់បាទបាទមិនថ្លៃទេ8រៀលណាញ់ទេណាញ់ទឹកមណោះសត្វចំពោះខ្ញុំថ្លៃបាទប្រពន្ធខ្ញុំថាថ្លៃបាទថានេះគេទិញឲ្យទេបាទថាឲ្យទិញខ្លួនឯងនោះស្រាច់អត់ទិញទៅឲ្យទឹកចិត្តយកលុយហ្នឹងទៅជួយអ្នកក្រខ្ញុំទៅរៀបត្រង់ងាយចេញពីបេះដូងបាទខ្មែរក៏ហុំមិនថាណែរិះធម្មទេប៉ុន្តែថាជីវិតអ្នកក្រវេទនាណាបងប្អូនមើលបាទហ៊ានចាយប្រទេសផ្ដាទេបាទមិនចំចាយនេះប្អូនទិញឲ្យទេបាទបំបីរៀលយើងស្ដាយមែនទែនបាទទឹកមណោះបាទប៉ុណ្ណាអ្នកស្រុកខ្មែរធ្វើការមួយថ្ងៃមិនបានហ្នឹងហ្នឹងហើយដែលពួកខ្ញុំមិនមែននិយាយបច្ច័យបច្ចាទេបងប្អូនប៉ុណ្ណាបាទបេះដូងខ្ញុំបាទនៅនឹងអ្នកក្រីក្របាទដល់មកឃើញចំណាយទិញមកកៅទឹកមណោះ89រៀលអញ្ចឹងស្ដាយមែនទែនបាទប៉ុណ្ណាទេទិញមកដងជួយឡៃបាទអូនទិញឲ្យទេបាទបាទអានេះអនុសាវរីយ៍បងប្អូនណែមកដល់ចកាមណោះអាដូលបាទដូលមណោះផាយណេប៉លហ្នឹងបាទថតទឹកអនុសាវរីយ៍បាទណែការីមណោះបាទអានេះទៅតំណាងការីមណោះបាទឃើញគីកាន់ទេបាទគីកាន់ការីមណោះហ្នឹងបាទការីមណោះបាទគេពិចារណានៅស្រុកអាមេរិកហ្នឹងគេឲ្យតម្លៃបាទគេឲ្យតម្លៃឲ្យតម្លៃមណោះឲ្យតម្លៃដូចថាអ្វីៗដែលគេប្រឌូកដែលគេមេកទៅគឺថាប្រជាជនគេផ្ដល់កម្លាំងចិត្តបាទផ្ដល់បាទនេះក្រៅណា company បាទណែ company ដាំមណោះកាត់លក់មក United States បាទក្រគេមានកន្លែងកំសាន្តមានកន្លែងឲ្យមកទស្សនាបាទគេលក់សបត់បាទបានវិទ្យាសាស្ត្រអញ្ចឹងខ្ញុំបាទវាមានព្រេងវាសនាបានដើរសក់ណែគ្រប់ច្រកលហកបាទជូនទស្សនីយភាពដល់បងប្អូនទស្សនាបាទណាប៉ុណ្ណឹងទេបាទ
ឥឡូវហ្នឹងកូនគេទិញសម្បត្តិបាទជីកតែភ្លើងបាទមើលចកាមណោះបាទអូខេគេគេគេអូម៉ៃគូណាYeah, no food, no drink. Bobby, you're going to get all sticky.